ទទួលអីដាក់បាត់ហ្នឹងអីខ្ញុំគុំចាំតែព្រោះណាតែបងតែរៀបចំខាងហើយហ្នឹងមិនយូរទេខ្ញុំគាត់ថាណាតែយើងអាចគំរូលអរិយាបាត់តាមសាសួរបានព្រោះហើយទៅយ៉ាងម៉េចគុំឲ្យទៅឲ្យប៉ះពាល់ដល់ប្រទេសអារ៉ាប់ណាញោមទៅយូរយូរទៅយូរហ្មងហើយយូរហ្មងទៅយូរយូរទៅអាចនេះអឺខ្លួនតែទៅខ្លួនជើងចឹងផងទៅវាអាចធ្វើធ្វើឲ្យចិត្តយើងកើតពីអកុសលចឹងទៅប្រយ័ត្នថប់ណាស់យើងណាស់នឹងឯងធ្វើម៉េចកុំឲ្យឱកាសនេះជាឱកាសមានឱកាសពេជ្រតែឱកាសនេះឱកាសពេជ្រហើយបានយកទៅឲ្យអកុសលចូលក្នុងខ្លួនក្នុងចិត្តរបស់យើងធ្វើម៉េចឲ្យសប្បាយរីករាយនៅក្នុងថ្ងៃបងហើយកម្មវិធីជួបបានយើងរយៈពេល15ថ្ងៃរហូតមកដល់ថ្ងៃទី15ថ្ងៃអាទិត្យក៏4កើតថ្ងៃខែអាសត់ហើយជាឱកាសនៃពិធីឆ្លងកម្មវិធីបន់ជួបបាននៅវត្តទីតារាមទៀតនេះក៏ថ្ងៃហើយមហោបច្រើនយកមហោបច្រើនហើយសង្ឃឹមថាញាតិញោមនៅជុំគ្នាយល់ណាបន្តពីប្រសងឆានហើយញាតិញោមនៅហូបអាហារជុំគ្នាតអាហារអាហារតាមគីញោមតអាហារតាមគីវត្តទេពតារាមហាទួតាខ្មែរយើងទាំងអស់ដែលបានមកជួបជុំគ្នាមិនដឹងថាញាតិញោមមកពីទីណាខ្លះទេមិនបានកាន់ទេយល់ណាដឹងថាមកជុំគ្នានៅទីនេះទីក្រុងជារីងនេះដែរមានការប្រវត្តិដែរមានញោមញោមមកទីកោណាណៃមកដែរមានវិទ្យាវិទ្យាដែរមានមកទីផ្សេងដែរមកជុំគ្នានៅទីនេះជួនកាលអាចព្រីមកពីរិទ្ធមកពីមកអបហានដែរអញ្ចឹងការរៀបញោមមកទីនេះក៏ណែណែឲ្យសុខាយរបស់គ្នាញោមក៏បន្តទៀតនេះនឹងសមាធិអន្តរក៏សមាធិអន្តរហើយវាផ្ាត់វាផ្ាត់ទៅគេដល់ការពិភពតាមហើយប្រកបនឹងបត្តាអរមោទនីថាពហុទេវាឆ្លងកម្មវិធីបុណ្យរបស់ញាតិញោមជាពុទ្ធបរិស័ទនៅក្នុងវេលាអាកាសនេះហ្នឹងហើយញោមអាមហូបមកបាច់ចាំច្រើនទេក៏បានញោមអាល្មមបានញោមណាក៏អាល្មមបានញោមមិនឲ្យច្រើនទេព្រោះច្រើនទេក៏មិនដឹងទុកកាលញោមអញ្ញាមកាលញោមណាញោមល្មមតាប់ជួយញោមប៉ុន្តែចាំញោមណាណែបានចាំប៉ុន្តែញោមមិនបានការមកអស់ទេហើយញោមមួយទៀតញោមសូមគុំពំមានការអបអរចិត្តអីចង្ហាន់អញយកមកទាំងអស់យកមកច្រើនអត់ទេចង្ហាន់របស់អាត្មាអញយកមកគេប្រសងចឹងអត់អត់ទេខ្ញុំយកណាកុំកុំចិត្តចឹងយកណាព្រោះតាទូតាទូតាខ្ញុំកុំកុំចិត្តចឹងយកណាអញ្ចឹងចង្ហាន់តែយើងយកយកមកគេប្រសងគឺបានអ្នកបានផលបានផលានសំដូចគ្នាខ្ញុំអញ្ចឹងយកអាត្មាបានចម្រើនពរពីខាងដើមចឹងចង្ហាន់របស់យោតែយោក៏ប្រគេនប្រសងអញ្ចឹងព្រៀបទៅដូចជាទឹកមហាសមុទ្រអញ្ចឹងយោទោះបីជាទឹកធ្លាក់ពីលើអាកាសមកសំភោសំភើទឹកស្ទឹងទឹកទន្លេទឹកបឹងទឹកបួហូរសម្រាប់ចូលទៅក្នុងមហាសមុទ្រក្នុងមហាសមុទ្រក្នុងពេលទៅមួយក៏ដោយក៏បាត់បង់នៅគួរត្រាក់គឺឈ្មោះរាប់បញ្ចូលដល់ទឹកមហាសមុទ្រទៅមួយអញ្ចឹងយើងទូទឹកមហាសមុទ្រយកមកប្រាប់យកឲ្យគាត់និយាយយើងមិនអាច
ហើយបែងចែកថានេះជាទឹកទន្លេនេះជាទឹកស្ទឹងនេះជាទឹកព្រៀងបានទេហើយឲ្យតែធ្លាក់ចូលទៅក្នុងមហាសមុទ្រឈ្មោះថាជាទឹកមហាសមុទ្រតែមួយអញ្ចឹងទៀតឲ្យយកបានតម្កល់ទុកហើយចំពោះសំទោះបីជាមិនបាននៅទីមុខចំពោះសំក៏ដោយឲ្យតែយកតាំងចិត្តថាចង្ហាន់របស់ញោមបានយកបរិទេសប្រសងហើយអញ្ចឹងគឺប្រសងបតាអនុវត្តនីដែលបានស្គាល់ហើយឈ្មោះថាញោមបានបំពេញកិច្ចនោះដោយល្អនោះណាសូមអនុមោទនាសូមអនុមោទនាព្រះអរគុណសុរតិឲ្យអមចារ្យទេនិងនាំជាបន្តទៀតសូមជេញញោមបងហើយជាព្រះអង្គថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់អង្គហើយក៏សូមធ្វើការគោរពចំពោះពុទ្ធបរិស័ទទាំងអស់គ្នាណាទីណាដូចព្រះអង្គលោកមានសង្ឃកិការហើយគឺចង្ហាន់វាន់ចូលនេះបងប្អូនកូនក្មួយអង្គប្រុសស្រីបានយកមកបានស្គាល់នឹងជារបស់សង្ឃហើយលែងរបស់យើងទៀតហើយទោះបីតែដាក់មកអស់មិនអស់ក្តីក៏ប្រសងលោកបានទទួលហើយហើយណាទាំងនំចំណីបាយទឹកអីទាំងអស់ហ្នឹងបាទយើងតាំងអញ្ចឹងមិនមែនថារបស់យើងទេគឺយើងបានបង្គោលរួចជាស្រេចហើយបើអញ្ចឹងហើយបន្តពីនេះតើក៏សូមបងប្អូនទាំងអស់តាំងចិត្តថាថ្ងៃនេះនេះជាថ្ងៃចុងក្រោយកូនចៅបានមកធ្វើនៅភូមិជុំទាំងឡាយឧទ្ទិសទៅដល់បុព្វការីដែលជន់ដែលលោកបែកកាយរំលាយខន្ធទៅកាន់លោកខាងមុខនោះព្រមជាមួយនេះក៏ខ្ញុំប្រកាសណាខ្ញុំបាទខ្ញុំនឹងសូមប្រកាសប្រឹងដល់អស់ទេវតាដែលលោកថែរក្សាចក្រវាលដើម្បីជាព្រែកទឹកតាជាទឹកដឹងលើបិទ្ធប្រកាសកូនចៅបានមកធ្វើទៀនឧទ្ទិសទៅដល់មាតាបិតាដែលគាត់រស់នៅប្តីណានោះដើម្បីទេវតាទៅឲ្យដំណឹងដើម្បីគាត់បានទទួលអនុមោទនាដែលកូនបានមកធ្វើនៅថ្ងៃនេះផលតោទេវីអសង្ឃាយោបបិទ្ធអស់ពពួកទេពនិកោមកមេទាំងសែនកោតកកវាលទាំងទេវតាដែលឋិតនៅជ្រោះជ្រងច្រឡងដងអូគរីបពតាពុទ្ធសមាអោជានរញ្ញវានាភពផែនព្រឹត្តពីគរីបង្កត់បរពន្ធហែមកពីវិមានអំឡំសមហាឋានសម្រាប់ពីរងជុំចក្រវាលវាដល់លំអសមុទ្រផុតអាកាសព្រះសតោភោគបច្ចេកៃនិងទេវតាដែលឋិតនៅឆោកម្មាទាំង6មានចតុមហារាជកាតាវតੰនោះសត្វនាមាននិរតីប្រមិសវៈសវតីដែលលោកផ្នែកទឹកតិគាទឹកលោកពេជ្រប៉ារមលមើលក៏កូនចៅទាំងអស់គ្នាបាននាំមកនៅទីយវធោទីយទានថ្វាយប្រសងឧទ្ទិសទៅដល់បុព្វការីជនដែលលោកបែកកាយរំលាយខន្ធទៅកាន់លោកខាងមុខក្រោយកែលោអស់លោកផ្លត់សតិទៅទីពំសំគួរហេតុនេះមហាកុសលទាំងឡាយនេះដើម្បីជំរុញជួយទៅគាត់ដើម្បីបានទៅសោយទីសុខបបាបានគាត់បានទៅសោយទីសុខហើយក៏កាន់តែសុខទៀតទេវីគាត់ថ្វាយនៅវេទយងសូមទេវតាទាំងឡាយជួយឲ្យដំណឹងដើម្បីគាត់បានអនុមោទនាត្រេកអរទៀតដែលកូនចៅបានធ្វើនៅថ្ងៃនេះពីថ្ងៃកន្លងមកតាំងពីបិណ្ឌមួយរហូតមកដល់ថ្ងៃឆ្លងនេះហើយនេះហើយសូមបងប្អូនពុទ្ធបរិស័ទយើងត្រេកអរក្នុងទានដែលយើងបានធ្វើឧទ្ទិសនេះសូមអនុមោទនាបាទអញ្ចឹងយើងវិញដល់ព្រះសង្ឃណាបបិទ្ធព្រះសង្ឃដល់ចម្រើនហើយបបិទ្ធព្រះសង្ឃដល់ចម្រើនហើយសមាទានសិលអូកាន់តែសំខាន់ទៅ
បាទសូមអត់ទោសអាឧបកាសមេយ៉ាងបន្តេវិសុងវិសុងរកណតាយៈទេសរណេនសហបញ្ចសីលានិយចាមយៈទុតិយំពេញយ៉ាងបន្តេវិសុងវិសុងរកណតាយៈទេសរណេកតេយំពេញយំបន្តេវិសុងវិសុងរកណតាយៈទេសរណេនសហបញ្ចសីលានិយចាមិអនុកតៈតវាសីលានទេតណោបន្តេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุตยัมเปปุถังสรณังกัจฉามิตุตยัมเปปุถังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิธัมมังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิทุติยัมปิสังฆังสรณังกัจฉามิตัตติยัมปิพุทธังสรณังกัจฉามิตัตติยัมปิพุทธังสรณังกัจฉามิตัตติยัมปิธัมมังสรณังกัจฉามิตัตติยัมปิธัมมังสรณังกัจฉามิตัตติยัมปิสังฆังสรณังกัจฉามิตัตติยัมปิสังฆังสรณังกัจฉามิติสรณะคานังปริปุณังหามะปันเตปานาติปาตาเวรมณีสิกขาปัตตังสมาทิยามิปานาติปาตาเวรมณีสิกขาปัตตังสมาทิยามิอัตตเนติยเนียเวรมณีสิกขาปัตตังสมาทิยามิอัตตเนติยเนียเวรมณีสิ
ិក្ខាបទ្យំសម្មាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទ្យំសម្មាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទ្យំសម្មាទិយាមិមុសាវាទិយាវេរមណីសិក្ខាបទ្យំសម្មាទិយាមិមុសាវាទិយាវេរមណីសិក្ខាបទ្យំសម្មាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទ្យំសម្មាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទ្យំសម្មាទិយាមិបញ្ចសិក្ខាបទ្យំនិសាទុសង្កត្វាអបមាទេអរិយាគុណាទោមកពួកទៅអស់ថ្មបាទអរអមេកាអូទោមកឯលេនសតតេញ្ញានទេសិលេនភោគសម្បត្តិយសិលេនពុតេញ្ញានទេតសមាសិលំវិសោតាយេសាធុសាធុសាធុបាទខ្ញុំកាលាខ្ញុំបាទសូមគ្រប់ជើងពុទ្ធបរិស័ទយើងដើម្បីនេះផតទៅពីដល់ព្រះសង្ឃបាទតែវិញម្ដងទៀតមិនខ្ញុំកន្លងបាទបងពិតប្រសងដល់ចម្រើនហើយបងពិតប្រសងដល់ចម្រើនហើយរីចង្ហាន់បណ្ឌបាទរីចង្ហាន់បណ្ឌបាទខ្ញុំប្រកាសណាទាំងឡាយខ្ញុំប្រកាសណាទាំងឡាយកើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ប្រកបដោយធម៌យើងខ្ញុំប្រកាសណាទាំងឡាយយើងខ្ញុំប្រកាសណាទាំងឡាយសូមឧទ្ទិសចំពោះសូមឧទ្ទិសចំពោះលោកអ្នកដ៏មានគុណទាំងឡាយលោកអ្នកដ៏មានគុណទាំងឡាយមានមេត្តានិងបិតាមានមេត្តានិងបិតានិងញាតិកាទាំង7សន្តាននិងញាតិកាទាំង7សន្តានហើយយើងខ្ញុំប្រកាសណាទាំងឡាយហើយយើងខ្ញុំប្រកាសណាទាំងឡាយសូមវិណូសូមវិញនៅទិសផាត់នេះទិសផាត់នេះព្រមទាំងគ្រឿងបរិខាទាំងឡាយព្រមទាំងគ្រឿងបរិខាទាំងឡាយប្រគេនចំពោះប្រគេនចំពោះព្រះសង្ឃព្រះសង្ឃសូមលោកអ្នកដ៏មានគុណទាំងឡាយសូមលោកអ្នកដ៏មានគុណទាំងឡាយសម្ពាល់នៅសម្ពាល់នៅទូទិសផាត់នេះទូទិសផាត់នេះព្រមទាំងគ្រឿងបរិខាទាំងឡាយព្រមទាំងគ្រឿងបរិខាទាំងឡាយថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនរួចហើយរួចហើយសូមអនុមោទនាសូមអនុមោទនាទូយកចោទូយកចោលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមឲ្យបានរួចរំដោះសូមឲ្យបានរួចរំដោះចាតុបតោចាតុបតោកម្មពីវិរិយទាំងពួងកម្មពីវិរិយទាំងពួងហើយសូមឲ្យបានសម្រេចហើយសូមឲ្យបានសម្រេចហើយសម្បត្តិទាំងឡាយហើយសម្បត្តិទាំងឡាយ៣ប្រការ៣ប្រការគឺសម្បត្តិមនុស្សមួយគឺ
្បត្តិលោក1សម្បត្តិ6សម្បត្តិ51ព្រះមួយសម្បត្តិព្រះមានមួយហើយសង្គួរហើយសង្គួរតាមអស់លោកតាមអស់លោកមានសេចក្តីប្រាថ្នាទៅចោះមានសេចក្តីប្រាថ្នាទៅចោះដោយអំណាចដោយអំណាចអឡានិសង្ឃអឡានិសង្ឃហើយហូជូនទៅហើយហូជូនទៅក្នុងដាច់នេះអស់ក្នុងដាច់នេះអស់អស់ព្រះទីដងផងអស់ព្រះទីដងផងរយៈ3ដងផងរយៈ3ដងផងតាស្គូលោកជើងចូលចិត្តជើងជើងចូលឲ្យចិត្តណាទៅពីខាងក្រោយតោពីអូពូទៅដល់ប្រតិខាងនេះអត់ទេបាទយើងមកលើមួយក្នុងអាចទៅមួយឲ្យចូលថាតបាទទៅឲ្យចូលឆាយគេនេះបាទតបតបតប1 2 3ហើយអនុមោទនេយើងហើយអពុបាសរាមបកេបច្ច័យណាបងចាំចូលជិតយោជំរួលអរិយាបកទៅណាអង្គុយដោយស្ងៀមស្ងាត់ហើយសេចក្តីគោរពដើម្បីស្ដាប់ព្រះសង្ឃលោកតាបានកូនពហុទេវាឆ្លងក្នុងការប្រតិបន្ទជុំបន្ទនៃការបន្ទជុំបន្ទរយៈពេល15ថ្ងៃហើយនេះជាថ្ងៃបញ្ចប់ហើយក្នុងនេះជាកិច្ចចុងក្រោយជាកិច្ចពិសេសមែនតើសូមឲ្យញោមទាំងអស់តាមចិត្តឲ្យសប្បាយរីករាយនៅក្នុងការបំពេញទានក្នុងការថ្វាយទានក្នុងការបំពេញកុសលក្នុងទីនេះហើយតំកល់ចិត្តឲ្យសប្បាយរីករាយឧទ្ទិសឲ្យចំចាប់ឈ្មោះយើងណាញាតិរបស់ញាតិញោមឈ្មោះអីឈ្មោះអីនិកនីឲ្យអធិដ្ឋានបុណ្យកុសលហ្នឹងឧទ្ទិសដល់ខ្លួនឯងសូមអនុមោទនាញោមចាំតំញាតិញោមទាំងអស់បង្កើនចិត្តរីករាយទាំងអស់គ្នាញោមបងនមោតស្សាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធោតនមោតស្សាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធោតនមោតតោតភិក្ខវេតោអរហតោសម្មាសម្ពុទ្ធោសាអតីតតយមេអនាគតតយមចោបានណាធម្មៀងតារមណាធម្មៀអនាគតារមណាធម្មៀបៃចោបានណារមណាធម្មៀងចោតាធម្មៀបហន្តិធម្មៀអាយចន្តបហន្តិធម្មៀងអាយចតារមណាធម្មៀបហន្តិរមណាចន្ទបហន្តិរមណាធម្មាសនិតាសនសម្បតិគាធម្មាអនិតាសនសម្បតិគាធម្មាអនិតាសនម្បតិគាធម្មាពាវេសតតេកម្មាតេកាធម្មសង្កនិបការណានិយមតមតានតតនន្តរង្វេពាក្យមបការណានិយមតានបញ្ចំកន្ធិរបាកន្តោវេទនីកន្តោសញ្ញាកន្តោសង្ការកន្តោវិញ្ញាណកន្តោតន្តកតមរូបំយ៉ាងកញ្ចរូបំអតីតនាគតំបច្ចុប
បណ្ណាងអាចារតាំងវាបហាទៀមវាអោឡារិកាវាសកម្មងវាហៃណាងវាបន្ថៃតាំងវាយ៉ាងតរេសន្តិកេវាតតេកាចាញ់អវិសញ្ញោហេតវាអបិសង្កបន្ទាអាយ៉ាងវៃចតរោបាកន្តតន្តកតមោវេតនិងអន្តោយាកាចវេតនិអតៃតានាកតំបញ្ចំបណ្ណាអាចារតាវាបហន្តិវាអោឡារិកាវាសកម្មាវាហៃណាវាបណ្ណៃតាវាយាទុរេសន្តិកេវាន្តិកេយ៉ាងអបិសញ្ញោហេតវាអបិសង្កបន្ទាអាយ៉ាងវៃចតវេតនិយាកន្តតន្តកតមោសញ្ញាកន្តយាកាចសញ្ញាអតីតានាកតមអាចបណ្ណាអាចតាវាបហន្តិវាអោឡារិកាវាសកម្មាវាហៃណាវាបណ្ណៃតាវាយាទុរេសន្តិកេវាតតេកាចយ៉ាងអបិសញ្ញោអេតវាអបិសង្កបន្ទាអាយ៉ាងវៃចតសញ្ញារកន្តតន្តកតមោសង្ការៈកន្តយេកេចសង្ការៈអតីតានាកតបច្ចុប្បន្នំអច្ឆតាវាបហន្តិវាអោឡារិកាវាសុខមាវាហៃណាវាបណ្ណៃតាវាយាទុរេសន្តិកេវាតតេកាចាងអបិសញ្ញោអេតវាអបិសង្កបន្ទាអាយ៉ាងវៃចតសង្ការៈកន្តតន្តកតមោវេញ្ញាណាកន្តយ៉ាងកញ្ចវេញ្ញាណាអតីតានាកតំបច្ចុប្បន្នាញ់អច្ឆតាវាបហន្តិវាអោឡារិកាំងវាសុខមាំងវាហៃណាំងវាបណ្ណៃតាំងវាមយ៉ាងតរេសន្តិកេវាតតេកាចាងអបិសញ្ញោអេតវាអបិសង្កបន្ទាអាយ៉ាងវៃចតេវេញ្ញាណាកន្តអាយ៉ាងកន្តវិប្រកោតេអាតារសវិធេនវិបត្តាំងវិភង្កបករណាញ្ញមសមតាំងអនិច្ចាវតសង្ការាឧបតវយធម្មនោអំបច្ចេតវាទិរាចន្ទតេសង្វោបសម្មោសកោអញ្ចអរង្គវតយង្គកាយោបតវង្គអតិសេនតិឆោតោអបេតវេញ្ញាណោនិរាតាំងបកលង្ករាញ្ញតាទេតេនគោបាលោកាវោបាចិនគោចរង្គអេវង្គចរិយចមៃចចាអាយងបាចិនតេបាណេណាងតិរោកោតេសតន្តានតេសំតេសំគិរកេសុចតវិរៈពីហាសតន្តានតេអាកានធ្វានសកានករំពោតេអំណបាណំកាយពោជេអបានតេតេកតេសង្កោចេសរតេសាតានង កម្មបាយជាយ៉ាងទៀង
តតានតយាតៃតាំងយេហន្តេអនុកម្មបកាសចិងបណៃតាំងកាលេនកម្មបយ៉ាងបាណពញ្ញនាងឥតិយាងវោយាតៃនាងហន្តសកេតាហន្តយាតយំទេចតាតសម្មាកានប្រាយាតបេតាសម្មាកតាបហុតេអនុបាណំសកាចាងអនុមោទរេចរាជិវន្តនោញាតៃយាសកេតលភិមសេអមហាកញ្ញកតាបោជាធិយិកាចអនុផលានេតន្តកស័យអន្តកោរៈកេតនំវជ្ជតវណ្ណៃជាតាតិស័យណតេរាញេនកយាកយំអេតាតនេតយាបេតបេតាកាលកតាតហិងអនកេអតកាងវតាយតានន្នងបវាតតេគមេវៃតាតន្នងបេតានងឧបកាបតយថាវិរមហាបុរាបរិបុរិនទេសាគរងអេវមេវៃតាតន្នងបេតានងឧបកាបតអតិយសមេអកាសមេញាតិមេតាសខាចមេបេតានានទាញនានទាញជាបំបេកតមនោសរាងនេរនណាងវាសាកាវាយាវញ្ញាបរទេវនេនតាំងបេតានមន្តាយេវន្តន្តន្តញាតយំអយញ្ចកាទេធនាតនេសង្ឃមិសបតន្តតាទីខរតានេតាយាសតានដសោឧបកម្មបតិសោយេតិធម្មោចាយាននិត្យសតោបេតានមោជាចកតាឧឡារាបលัญចពេកោនមនោបតនណិងអបាយំបតតាំងអនាបកំតេយតិហេនេកតាតានេកាយតនចរតេនវៀនិមិនេបញ្ញតេចេនតមហាតានាបំបញ្ចតយតិទេវពរេរមេវិមានេរណនសោវិតេអិមិនេបញ្ញតេចេនតមហាតានាបំបញ្ចតយតិទេវពរេរមេវិមានេរណនសោអបិតេញាតេចេណបាយោបាយោបវត្តតេអេវំមហាទយាអេសាយតិទាំងបញ្ញសម្បធាតាស្មាធិរិយបសੰសੰនិបੰឌិតាកតបញ្ញតាំសុខោវិបាកោបញ្ញាណង្ហតបាយោសមេចតកេបញ្ចបរិយោសានេណពៀនានសមតិកាចិត្តយោពៀចនសហាសេបុរណង្វរពោចនាកតេយាបរិមាណានានឯកបាតំបនិលបេពុន្ធោបាទេសរិបតតយេចញ្ញេអាកសាវកាបតបុរានុពាវេនមេតាបេតាបំអញ្ចរេព្រោះហេតុដូច្នោះហើយបានជាមេតាបីតាធម្មញ្ញរួចចាទីដកោពៀបដោយអនុពៀបនៃបាយដែលពេញក្រុមបាទសូមអនុមោទនាមេតាបេតោបាតានំបន្តតិរាសសង្កោអនាកលាចកម្មន្តាអេតំមង្គលមោតមន្តាណញ្ចធម្មចរិយាចញ្ញិនកាណញ្ចសង្កោអនវជានិកម្មានិអេតំ
កលមតមង្អរតិវិរតិបាបាមិជ្ជបាណាជាសញ្ញមោអបមាតោចតិមេសោឯតំមង្កលមតមង្គិរវោចនវិថាចសន្តតៃចន្តតៃមតាកាលេណតិអមាសវណ្ណាឯតំមង្កលមតមង្កន្តិចសោវិចាសតាសមណានញ្ញចទេសណាកាលេណតិអមាសាកេចាឯតំមង្កលមតមង្កមជ្ឈរយញ្ញាអរិយសច្ចាណទេសនាញ់ណពៀណសច្ចកិរិយាចេតំមង្កលមតមង្កបត្រាសលោកតិអមេចាតញ្ញាសនកម្មតេអសោកង្កវិរជាងហេមង្កអេតំមង្កលមតមង្កអេតាទិសានិកាទ្វានិសំពេតមបរាជិតាសព្វន្តសោតង្កឆន្ទេតំទេសង្កមង្កលមន្តមន្តេសក្កតវាបន្តរតនង្អតមង្កវរង្កហិតង្កទេវមនោសានង្កបន្តតេចេណសាទិណានាសន្តបាតវាសាពេលទុក្ខវបសមេតតេសក្កតវាធម្មរតនង្កអសតង្កអតមង្កវរង្កវបសមណង្កធម្មតេចេណសាទិណានាសន្តនុបាទវាសាពេលយាវបសមេតតេសង្កាតវាសង្ខរតនង្កអន្តឧត្តមង្កវរង្កអោណាយាបាអោណាយាសង្កតេចេញសាទិណានាសន្តបាទវាសាពេលនុគាវបសមេតតេចិតាបតិតាំងតមហង្កាបមេវសមេចតោសុំអត្តផលគឺផលជាទីកបចន្ទានអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រੂរន់បានចិត្តសពេពុរេនតសង្កាបាសុំនំរេត្រូវតពួនចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនិចរតរសោយថាមនោសោដោយកាមនិមានរាស្មីដ៏រុងរឿងជាកៅវិសាអញ្ញងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានអ្នកទាំងឡាយទាំងបុរសទាំងស្រ្តីនោះចូលបាននៅប្រយោជន៍នោះសេចក្តីសូមចូលចម្រើនក្នុងប្រពន្ធសាសនាចូលកុំឲ្យមានរងឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាទៀនដែលកូនចៅធ្វើហើយព្រះគុណហើយសូមសញ្ញាអូទិអរនីណាជុំមានតាសេតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគង់មកជួបជុំសពទួលបាលដែលកូនចៅបានធ្វើអល់ឡាទាំងអស់នេះគឺជា
សូមបងប្អូនណាខ្ញុំបាទជាតំណាងឲ្យពុទ្ធកសមាគមខ្មែរវត្តទេពធីតារាមសូមគោរពព្រះសង្ឃទាំង3ព្រះអង្គនិងសូមគោរពអង្គចាស់ចាស់និងភូមិមាននេះទាំងអស់ឲ្យបានជាតំណាងថាសូមមកអរគុណច្រើនដែលបងប្អូនបានមកធ្វើបុណ្យនៅវត្តទេពធីតារាមឯបានកកកជាទីបំផុតថ្ងៃនេះគឺបានសប្បាយរីករាយមែនទែនបានសប្បាយរីករាយមែនទែនដូច្នេះកកអអ៊ូដូច្នេះមានអីក្រៅពីថ្លែងអំណរអរគុណដល់បងប្អូនទេហើយសូមឲ្យអ្នកទាំងអស់គ្នានឹងបានសុខបានសប្បាយពុទ្ធនេះជាបុណ្យពុទ្ធសាសនាហើយនឹងរួមប្រស័យនឹងប្រពៃណីរបស់យើងផងដូច្នេះយើងទាំងអស់គ្នាត្រូវតែធ្វើដូច្នេះ
ថ្ងៃនេះក៏ខ្ញុំមកសូមអរគុណទាំងអស់នេះដែលបានមកចូលសុភ័ក្តហើយក៏ខ្ញុំមកមិនមានអីអ្វីឆ្ងាយដែរខ្ញុំគ្រាន់តែចង់បាទជូនដំណឹងនិងប្រគេនដំណឹងដល់បងប្អូនទាំងអស់ថាក្នុងរយៈមកធ្វើបុណ្យជុំនឹងបកតាវត្តទេតារានឹងមានចំណូលប៉ុន្មាននេះជាជាបាទអត់ពិតប្រកបឡើយទេយត្តវៈក្នុងអង្គនេះហៅថាអេតមេដូច្នេះសូមបងប្អូនជាដំណាក់អានៅពេលកាន់បិណ្ឌ4ដំណាក់ថ្ងៃបានទទួលបច្ច័យរួមនឹង15,865ដុល្លារហ្នឹង4ដំណាក់ថ្ងៃផ្លាស់ចូលរួមរូបុនរួមថ្ងៃអាទិត្យពីអាទិត្យមុននិងអាទិត្យនេះមានចំនួន4,450សរុបទាំងអស់គឺបាន22,315ដុល្លារបានចំណូលបាទបងប្អូនសូមអនុមោទនារៀងរៀងខ្លួនបងប្អូនសូមអរគុណទុកជាមុនហើយនឹងមានគណៈកម្មការពីវត្តខ្មែរ EC គាត់នឹងចង់ចូលអញ្ជើញបងប្អូនទីខ្ញុំចាំឲ្យគាត់ប្រកាសបន្តិចជាការធ្វើវត្តកតិនរបស់គាត់សូមអរទៅអញ្ជើញបងអរគុណអឺជាបន្តខ្ញុំប្រកាសណាសូមនមស្ការចំពោះគុណបណ្ឌិតរតនត្រៃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាហើយបន្តមកខ្ញុំប្រកាសណាសូមថ្វាយបង្គំដល់ព្រះជិគុណតែព្រះអង្គដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាជំនួសបាទហើយសូមជម្រាបអានិគ្រប់ដល់លោកជីលោកតាអបាសកអបាសិកាមួយអលើដោយគណៈកម្មការពុទ្ធបរិស័ទទាំងអស់ដែលបាននិមន្តនិងអញ្ជើញចូលមកក្នុងប្រស័យលោកឯបណ្ឌិតលោកគ្រូចិត្តបានប្រជុំបាននៃវត្តទីពុទ្ធារាមរបស់ផងយើងហើយបច្ចុប្បន្នការអនុញ្ញាតនិងអនុញ្ញាតអំពីបតិជគុណមួយអលើដោយគណៈកម្មការលោកបណ្ឌិតតាចារ្យនៃវត្តខ្មែរវត្តទីតារារបស់ផងយើងបាទអោយខ្ញុំបករណាជុំបាទនៅមានឱកាសក្នុងទីនេះដើម្បីជាពុកប្រហែលមួយចង់មានបំណងក្នុងការប្រាថ្នានៃអញ្ជើញញាតិមិត្តពុទ្ធបរិស័ទទាំងអស់នៃវត្តទីតារារបស់ផងយើងចូលរួមប្រស្រ័យនៃកម្មវិធីបុណ្យកឋិនទាននៃវត្តខ្មែរ PC ក្នុងថ្ងៃ19និងថ្ងៃ20ក្នុងខែ10នេះហេតុដូច្នេះហើយសូមសន្តានទឹកចិត្តនៃសភាជ្រះថ្លារបស់ញាតិមិត្តពុទ្ធបរិស័ទទាំងអស់និងអាចលេងពេលវេលាទៅតាមសង្គមនិងទៅតាមលទ្ធភាពដែលអាចអញ្ជើញទៅបានហើយសូមអរគុណចំពោះទីកន្លែងនៃវត្តខ្មែរ PC ខាងរបស់យើងខ្ញុំគឺថាមិនសូវបានជាទទួលទលាយហើយជាពិសេសគឺពជាញាតិពុទ្ធបរិស័ទក៏អាចនឹងបានថា No Vancouver គឺកន្លែងមួយគឺសន្តិសុខមិនសូវបានជាល្អប្រមាណក៏ប៉ុន្តែខ្ញុំបកករណីយល់ថា
សទ្ធាច្រាស់ខ្លាញាតិមិត្តមានការអភិស្រ័យនឹងអាចទៅរួមប្រស្រ័យទៅតាមការគួរហេតុនេះសូមគោរពបាទបាទខ្ញុំប្រកាសថាខ្ញុំបាទព្រមជាមួយនេះក៏សូមបន្ថែមខ្លះហើយក៏សូមធ្វើការគោរពដល់អ៊ំប្រុសអ៊ំស្រីបងប្អូនកូនគួយទាំងអស់ដែលលោកអាចារ្យវត្តម៉ៃប៊ីស៊ីដែលគាត់បានប្រកាសហើយបានអនុញ្ញាតពីព្រះអង្គគ្រូបានអនុញ្ញាតពីគណៈកម្មការទីតារារាមហើយនេះបើសិនជាបងប្អូនពុទ្ធបរិស័ទយើងមានសទ្ធាក្នុងការចូលរួមអង្គកឋិនថ្ងៃ19ថ្ងៃ20ឆ្លងនៅថ្ងៃ20ខែ10នេះបើសិនជាបងប្អូនបានទៅអនុមោទនាក៏កាន់តែត្រេកអរបើមិនបានទៅក៏យើងអាចចូលក្នុងពេលនេះដោយថាចូលជាលុយជាកាក់ជាត្រីតូចត្រីធំអីអាចលោកអាចារ្យខាងផ្នែក BC ក៏នៅខាងក្រៅចាំទទួលចុះឈ្មោះបងប្អូនណាហ្នឹងហើយចុះឈ្មោះបងប្អូនជាត្រីធំបើត្រីធំហ្នឹងមិនខុសពីវត្តផ្នែកវត្តទីកដារាមទេគឺ100ត្រីតូចទាំង50ហើយនេះបើបងប្អូនមានធាសូមចុះឈ្មោះនៅតុខាងមុខបាទសូមអរគុណណាសូមអរគុណហើយខ្ញុំប្រកាសថាខ្ញុំបាទនឹងក៏បានចូលហើយចូលមួយត្រៃបងប្អូនខ្លះក៏បានចូលមួយត្រៃបន្តគ្នាអញ្ចឹងណានឹងហើយសូមអរគុណហើយសូមជួយអាចារ្យជើញទៅខាងតុកតុកណាហើយបងប្អូនណាដែលអាចចូលនោះក៏សូមអញ្ជើញណាអើនឹងហើយឧបាសិកាចែមួយគីអីដែលប្រងចូលក៏សូមអញ្ជើញទៅចូលដល់ហើយទៅបាទតែលោកពេលនោះយើងមិនបានទៅយើងមិនឃើញទេយើងអាចធ្វើមុនទៅក៏បានដែរបាទសូមអរគុណហ្នឹងហើយតាំងខ្ញុំក៏ទៅខាងក្រៅដែរបាទសូមអរគុណបាទអញ្ចឹងបងប្អូនអាចទៅចូលនៅខាងក្រៅបាទអរគុណច្រើន